ហើយយ៉ាវូហាវថ្ងៃនេះទេសភាពនៅមាត់សមុទ្រពិតជាស្អាតមែនហើយបានឃើញទឹកសមុទ្រស្អាតនេះបើសិនជាមានអូនអូននៅក្បែរពីរបីនាក់អីមិនដឹងជាល្អយ៉ាងណាទេមើលគិតតែដើររកអាព្រឿកដើម្បីឲ្យវាទៅនាំស្រីស្អាតមកឲ្យយើងពីរបីនាក់សិន វ៉ាវថ្ងៃនេះខ្ញុំមកលេងសមុទ្រថាពិតជាសប្បាយមែនណាមើលទៅអាទិដ្ឋភាពវាពិតជាស្អាតមែនតែដូចជាខ្វះអីមួយយ៉ាងមិនដឹងទេចាំមើលយើងដើររកមើលចិត្តចិត្តនឹងសិនក្រែងលោមានស្រីស្អាតណាណែដើរលេងយូរណាស់ហើយដូចជាភ្លេចមួយយ៉ាងតាមពិតទៅបាត់តាសុកមិនដឹងជាគាត់ទៅណាសង្ស័យតែគាត់ពង្វេងសមុទ្រហើយមើលទៅយេតាសុកអើយតាសុកតាតានៅណាទៅ ហេយើងនៅក្រោយឯងណែឯងហៅយើងមានកាយគេអាអាយ៉ាវូហាវ ហើយចុះមួយថ្ងៃហើយតាបាត់ទៅណាខ្ញុំខំដើររកតាឡើងមកយូរហើយនេះថានាំតាទៅដើរលេងក្បែរក្បែរហ្នឹងណាតាដើម្បីស្វែងរកស្រីស្អាតណាយើងញ៉ែនាងយកធ្វើសង្សារពីព្រោះថាឥឡូវ2025ហើយយើងអត់ទាន់មានសង្សារផងហ្នឹង ហើយបាទចៅឯងនិយាយរឿងហ្នឹងណាតាពិតជាចប់មែនហើយតាអាយុ30 40 50ឥឡូវហើយនេះមិនទាន់មានណាគេមកស្រឡាញ់តាផងនឹងបើនិយាយរឿងស្នេហាតាចប់ហើយតាមានតែពឹងពាក់អាចៅព្រឿឯងឲ្យទៅដើររកឲ្យតាមួយពីរមក តែតែតាមានឆ្ងល់ដូចខ្ញុំមកតាមើលខ្ញុំមកដល់នឹងយូរណាស់ហើយដូចអត់មានឃើញស្រីស្អាតពាក់ប៊ីគីនីឲ្យយើងមើលសោះខ្ញុំឆ្ងល់ទេសមុទ្រនឹងគេអត់មកលេងទេតាមើលទៅស្ងាត់សូន្យឈឹងចឹង អាចៅឯងនិយាយហ្នឹងក៏ត្រូវដែរតាខំដើរទៅកន្លែងនោះមកស្ងាត់ឲ្យជ្រាបថាអើយបានអូនអូនពីរបីនាក់នៅក្បែរដូចនៅក្នុងវីដេអូគេផងតែម៉ែតាមកគ្មានឃើញមនុស្សស្រីណាម្នាក់ ហើយតាតាមើលទៅគ្មានស្រីស្អាតឯណាទេអញ្ចឹងខ្ញុំសុំដេកបន្តិចសិនហើយដើម្បីមើលទេសភាព ចុំអាចៅលេងតាយនេះមកលេងសមុទ្រវាដេកឆ្កយចប់បណ្ដោយអាចៅអើយចប់ហើយអញ្ចឹងបានពីណាគេទៅដើររកស្រីដើម្បីមកនៅក្បែរនេះអាចៅក្រោកទៅដើររកមនុស្សស្រីមកជុំយាយអាដេកបាត់ហើយដល់ពេលដើរលេងសមុទ្រអត់មានឃើញមនុស្សអញ្ចឹងយើងមានតែទៅផ្ទះវិញណាមួយអត់មានស្រីស្នេហ៍មកក្បែរផងចប់ហើយអញ្ចឹងទៅផ្ទះវិញតាអាចៅ អាទៅទៀមិញកើតតាខ្ញុំមិនទាន់បានដើរលេងផងមិនទាន់បានមើលស្រីស្អាតផងនឹងហើយតានាំទៅទៀញចប់ហើយបានអីមើលស្រីស្អាតទៀត មើលស្រីស្អាតប្រកាច់យកស្អីបើអត់មានស្រីស្អាតផងនឹងឯងមិនមើលទៅស្ងាត់ស្រីនឹងឥឡូវតាទៅផ្ទះមុនហើយ ហេហើយបើតាទៅខ្ញុំនៅតែទៀតមានឡានណាជិះទៅផ្ទះវិញអញ្ចឹងទៅផ្ទះដែរអញ្ចឹង